ណៈខ្ញុំកាណាសូមបង្ហាញនៅគិរិវិកិច្ចចំពោះពួយចំពោះលោកគ្រូវិនិយតរោហើយយើងលើកពីចម្ងាយដែលលោកគ្រូគឺជាប្រធានសមាគមពុទ្ធសាសនាជួយសង្គ្រោះខ្មែរតែតែតែជួយទំនុកបំរុងឧបត្ថម្ភគ្រប់គ្រងដល់ភិក្ខុសាខអង្គសាមណេរដែលបានមកស្នាក់រៀននៅទីក្រុងភ្នំពេញមួយចំណែកទៀតដែលតែតែជួយឧបត្ថម្ភគ្រប់គ្រងដល់ប្រជាពុទ្ធបរិស័ទទាំងអស់ដែលរងទុក្ខរំបានដល់ភ័យយន្តរាយផ្សេងៗហើយក្នុងវេលាឱកាសនេះខ្ញុំករណាថាភិក្ខុសូមធ្វើសេចក្តីគោរពប្រោសអានទៅក្នុងព្រះធម៌ទៅកាន់ក្រុមគ្រួសារអ្នកស្រីហុងលៀងគីមឧបាសិកាខ្វាន់គុំហៀងកញ្ញាតាឡែនគីមនិងយុវជនប្រូគីមអបងដែរដែលបានចម្រិតតាមកេននៅបច្ច័យតាមជាលោកគ្រូវិជិត្ររោងអាយុលឿនមានចំនួនប្រមាណ610ដុល្លារហើយនៅក្នុងបច្ច័យទាំងអស់នេះបានចាត់ចែងទៅផ្នែកផ្សេងៗសម្រាប់បានអត់ពេញនិងទៀតផ្សេងតាមរការបស់ម្ចាស់ទានហើយក្នុងនោះក៏បានប្រកេនខ្ញុំករណាអាត្មាភាពសម្រាប់ធ្វើចង្ហាន់ទទួលទៅនឹង100ដុល្លារផងដែរហើយមួយចំណែកទៀតនោះក៏ពេលបានប្រកេនដល់អង្គខ្មៅគឺចំនួន100ដុល្លារសម្រាប់ឲ្យលោកប្រើប្រាស់ហើយជាបច្ច័យទាំងឡាយ4សម្រាប់គ្រប់គុំឧបត្ថម្ភគ្រប់គ្រងដល់ការសិក្សារៀនសូត្ររបស់លោកហើយអាត្មាភាពក៏សូមអរចារ្យពរដែលជាញោមជាពុទ្ធបរិស័ទទាំងអស់ដែលតែងតែធ្លាប់ជួយឧបត្ថម្ភគ្រប់គ្រងនៅសកម្មភាពរបស់សមាគមពុទ្ធសាសនាជួយសង្គ្រោះខ្មែរនេះសូមមេត្តាជាថាក្នុងពេលបច្ចុប្បន្ននេះលោកគ្រូវិញ្ញាតិរោមអាចលើកទៅទទួលបន្ទុកប្រចាំតែនក្នុងការជួយទំនុកបំរុងឧបត្ថម្ភដល់វិភពសង្ឃអង្គសាមណេរពីកូនអ្នកក្រីក្រលំបាកតោកយ៉ាកមករៀននៅទីក្រុងភ្នំពេញនេះគឺច្រើនអង្គណាស់ហើយអង្គខ្លះនោះឥឡូវនេះកំពុងបានចាប់បាក់ដុបហើយហើយកំពុងតែស្វែងរកថវិកាមួយចំនួនទៀតដើម្បីបង់សិក្សារៀនសូត្រនៅបរិញ្ញាបត្រពលក្នុងនោះមានព្រះអង្គចន្ទធីមានព្រះអង្គហំសាវែននិងមានព្រះអង្គឆុងនិងព្រះអង្គគុនសរីមហើយនិងមានអង្គសាមណេរផ្សេងផ្សេងទៀតដែលត្រូវលោកគ្រូត្រូវតែទទួលបន្ទុកក្នុងការចំណាយផ្សេងផ្សេងទៅលើចង្ហាន់ដីអញ្ចឹងក្នុងវេលាឱកាសនេះសូមធ្វើសេចក្តីថ្លែងអំណរគុណអរគុណចំពោះលោកគ្រូយ៉ាងជ្រាលជ្រៅដែលលោកគ្រូបានជួយជំនួយសង្ឃឧបត្ថម្ភដល់នៅម៉ៅហើយនឹងចារពោដល់ញោមម្ចាស់ថវិកាគឺញោមអ្នកស្រីហុកលីគីមឧបាសិកាខ្វាន់គីមអាកញ្ញាដាឡៃគីមនិងយុវជនប្រុសគីមក្នុងវេលាកាសផងដែរហើយសូមបញ្ជាក់បន្ថែមបន្តិចព្រះអង្គខ្មៅនេះគឺលោកនិមន្តមកពីខេត្តបាត់ដំបងហើយក្រុមគ្រួសារលោកគឺមានចំនួនបងប្អូន7នាក់ហើយក្នុងនោះម្ដាយជាស្ត្រីមេម៉ាយគ្មានគេហៅថាស្នាក់នៅទេដែលជ្រោកជាមួយគេផ្សេងទៅបន្តិចមកឥឡូវនេះខ្មៅយកលោកមកគូហើយបងប្អូន3នាក់ទៀត2នាក់ទៀតក៏បានគូហើយអូន2នាក់គូដែរតើបងប្អូនម្នាក់ទៀតគូហើយរបស់បងប្អូនតូចទៀតនៅជាមួយម្ដាយហើយម្ដាយនោះទៀតគាត់អត់មានមុខរបរអីទេបងដីស្រែក៏គ្មានដីបាក់ផ្ទះក៏គ្មានគឺដើរស៊ីឈ្នួលគេចិញ្ចឹមជីវិតដូចជាតកាត់ដលោគេទៅដាក់ស្ទូងឲ្យគេព្រោះស្រូវឲ្យគេអញ្ចឹងទៅដើម្បីយថាការនោះមកគ្រប់គ្រងចិញ្ចឹមជីវិតចាប់អស់ខ្មៅលោកបានគូរៀនក្នុងស្ដាប់ពុទ្ធសាសនានេះគឺបានការឧបត្ថម្ភគ្រប់គ្រងពីសមាគមពុទ្ធសាសនាជួយសង្គ្រោះខ្មែរអញ្ចឹងក្នុងវេលាឱកាសនេះសូមអាត្មាភាពសូមដោះនៅបច្ច័យទាំងឡាយ100ដុល្លារពោសម្រាប់ប្រគេនអង្គខ្មៅហើយក្នុងវេលាឱកាសនេះគឺសូមប្រគេនលោកចំនួន50ដុល្លារសិនហើយសម្រាប់ខែក្រោយពោដែលលោកខ្វះខាតសម្រាប់បុណ្យចូលឆ្នាំនៅខាងក្រោយនេះគឺយើងប្រគេនលោក50ដុល្លារទៀតអញ្ចឹងសូមញោមម្ចាស់ទៀនឬអនុមោទនានៅផលប្រសើរតាមការគូហើយអាត្មាភាពនឹងថតនៅវីដេអូដែលអាត្មាប្រគេនបច្ច័យ50ដុល្លារទៀតប្រគេនលោកផងដែរចូលសូមអនុមោទនាណាបច្ច័យពីញោមបាទអ្នកស្រីហុងលីគីមឧបាសិកាខ្វាន់គឹមហៀងកញ្ញាដាឡែនគីមនិងអាយុជនប្រុសគីមហើយប្រគេនបច្ច័យ4សម្រាប់ប្រាក់ប្រាក់
តែមើលអាចរៀបរាប់បន្តិចបាទទេការរៀនសូត្ររាល់ថ្ងៃហ្នឹងប្រឈមមុខនឹងបញ្ហាអីខ្លះបាក់ខាតអីខ្លះសម្ភារៈសុខភាពអត់ប្រហែលមាននឹងបាក់ចិញ្ចាំពេលជាក់លងាយឃើញណាហើយច្រើនពោស្វាស្វាយត្រៃជីវ័នឃើញលាយខាយប្រហែលជាថាអាចនឹងប្រកេនបច្ច័យលោកខ្លះខែទៀតសម្រាប់ឲ្យជីវឬក៏អាមាជីវរបស់ពីពោទៅប្រកេនលោកតទៅដល់អញ្ចឹងតាមបាក់ស្គាល់ឲ្យយកនេះទៅអាចារ្យតិចជួយយកទៅអនិច្ចាវតសង្ខារាអបាតវយធម្មិណោអបាយចេត្វានិរាឆន្ទតេសង្វោបសមោសខោសំផលនៃចេសំផលនៃចេដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនៃចលជាផលសម្រាប់ចលជាផលសម្រាប់ចលជាផលសម្រាប់ក៏សូមញោមម្ចាស់ទៀនតែមកពីបារីរបស់ខ្លួនខាងលើសូមមកចេញនៅសម្លេងនៅសាធុសាធុដើម្បីរីរីអនុមោទនាក្នុងកម្មការខាងកសលទាំងអស់អតិថិជនចំពោះបបការីជនរបស់ញាតិញោមគ្រប់គ្រប់គ្នាអាត្មាភាពសូមប្រមាណ9ក្នុងកម្មការមហាកសលទាំងអស់នេះអតិថិជនបបការីជនរបស់ញាតិញោមហើយក៏សូមប្រសិទ្ធិពរបវរសរីសុខស្ដីដល់ញោមម្ចាស់ទីនៅរស់រានមានជីវិតក្នុងពេលបច្ចុប្បន្ននេះសូមប្រកបព្រមទៅនឹងពុទ្ធសមិទ្ធិគុលពោទាំង4ប្រការគឺអាយុវណ្ណៈសក្កៈពលៈនៃព្រះទីឡាយបោសូមអនុមោទនាហើយសង្ឃឹមថាញាតិញោមនឹងជួយដល់អង្គខ្មៅដូចឆ្នាំក្រោយក្រោយទៀតជាជាមិនខានព្រោះហេតុបញ្ជាក់បន្តិចដែរគឺបច្ច័យញោមប្រសិទ្ធ50ដុល្លារទៀតអាត្មានឹងទៅលោកពេលដែលលោកចាប់ត្រូវការចាំបាច់ក្នុងថ្ងៃក្រោយអរគុណសុខសប្បាយញោម